គុណបាយអន្តរជាតិបាទអូជួយគុំមហាបានជ័យកំពុងរបស់ស៊ីមសែនបាទជុំបាយនៃមហុកងបាទលេងទឹកមិនធាត់ជាគួយបាទមហុកងហើយនេះជុំស៊ីមសែនបាទជួយហ៊ុនកងដាក់ជុំជាហុនកងមានកាប់ជាក្រុមមួយរបស់ហុនកងហុនកងដាក់ចូលវ៉ៃជេនថែមស្នាមរបស់ហុនកងតាបបូនតែបបូនស្រាគុយលេងជាប់ហើយកាប់ជាមកវ៉ៃតោះជេនបាទមានហុនកងបាទសិមសេបាទសិមសេនេះគឺតាជុំវាដែលសាយឡងបន្ទាត់រាក់ចេញរាក់ទុកចេញរបស់ហុកកងលោកអញ្ញាក្រានេះពីមុនបាទជួយវិញអត់ដល់ដែរហុកកងដាក់ចូលវាយចូលគូទឹកមួយរបស់ហុកកងចូលចាំរបស់សិមសេកាយពីសិមសេទាត់ជំពុកជាប់ហើយឡានេះបាទគុំដល់ទៀតដាក់ចូលពីអេលីហុកកងYeah.
ียมมือมองสวนเกียร์ตรงไหนครับต้องการคนที่อยู่ Ilang kau mengkongrong, elit kau berkuatkan kekirnya. Kau lupa yang terakhir.